I can't bear seeing you mistreated ខ្ញុំអត់អាចទ្រាំណាទ្រាំនឹងទ្រាំឃើញគេធ្វើបាបអ្នកឯងបានទេអញ្ចឹង can't bear គឺគេឲ្យឈ្មោះតែប្រភេទនៃពាក្យមួយដែលត្រូវប្រើជារ៉ាន់ seeing ហ្នឹងគឺមកពាក្យ see ណាដោយសារវាប្រើ can't bear អញ្ចឹងគឺប្រើ verb ing ណា I can't bear seeing you mistreated ខ្ញុំមិនអាចទ្រាំនឹងគេឃើញអ្នកគេធ្វើបាបអ្នកឯងបានទេបាទសួស្តីបងប្អូនប្រិមិត្តរៀនភាសាអង់គ្លេសបាទក្នុងពេលនេះខ្ញុំយកមេរៀនពាក្យពាន់ជាមួយនឹង English Gerund បងប្អូនធ្លាប់រៀនជាមួយនឹងវីដេអូឃ្លីបរបស់ខ្ញុំពីមុនមកបងប្អូនច្បាស់ជាដឹងហើយថាកាលណាគេនិយាយអំពី Gerund គេសំដៅទៅលើ verb ing ហ្នឹងគេឲ្យឈ្មោះថា Gerund អញ្ចឹងក្នុង Gerund ហ្នឹងមានច្រើនជាងខ្ញុំគ្រាន់តែដាក់ជាពីមុខសំណើដោយពាក្យ can't have យើងប្រែថាมันអាចជៀសវាងបាន can't bear มันអាចទ្រាំនឹងណាมันអាចទ្រាំនឹងគេវាយมันអាចទ្រាំនឹងការប្រមាថមើលងាយរបស់គេអញ្ចឹងណាអញ្ចឹងប្រើពាក្យ can't bear ឬក៏ can't have បាទអូខេតោះបងប្អូនមកមើលថាតើការប្រើប្រាស់ Gerund នឹងយ៉ាងម៉េចខ្លះអញ្ចឹង English Gerund គឺវេយ្យាករណ៍បែប Gerund ណាបងប្អូនបាទអូខេតោះអញ្ចឹងទី1គឺយើងប្រើពាក្យ complete គឺពាក្យ complete វាមានន័យស្មើនឹងពាក្យ finish complete ឬក៏ finish យើងប្រែថាបញ្ចប់មានន័យដូចគ្នា complete ឬក៏ finish បញ្ចប់បាទឧទាហរណ៍ថា he has just completed constructing the cow pen ណា he has just completed constructing the cow pen គាត់ហ្នឹងគឺទៅតែបញ្ចប់សាងសង់ណាបញ្ចប់សាងសង់នៅcow pen ហ្នឹងគឺក្រោលគោបងប្អូននៅតាមទីក្រុងបងប្អូនអត់ស្គាល់ក្រោលគោកន្លែងដូចផ្ទះគោអញ្ចឹងទីតាំងដែលគោដេកគេប្រើពាក្យ cow pen កន្លែងមានតែក្រោលគោហ្មងចឹងបងប្អូនឃើញពាក្យ complete ដែរ completed បន្ទាប់មកគឺ plus gerund គឺ constructing នេះគឺឲ្យឈ្មោះតែ gerund អញ្ចឹងទម្រង់របស់វាគឺបងប្អូនត្រូវដាក់ verb ing ណាអត់មាន completed to construct អីទេគឺ completed constructing ហ្មងបាទយើងប្រែថាបញ្ចប់បាទបន្ទាប់មកទៀតបងប្អូនបាទបន្ទាប់មកទៀតគឺពាក្យ consider consider នេះប្រែថាគិតពិចារណា consider ប្រែថាគិតពិចារណាឬក៏ចាត់ទុកក៏បានដែរឧទាហរណ៍ថា we're considering selling their house ណា we're considering selling their house ពួកយើងនឹងគឺកំពុងគិតពិចារណាលក់ផ្ទះចាំបងប្អូនឃើញពាក្យ consider គឺថ្នាក់ពាក្យរបស់វាជា verb ហើយ selling ក៏ថ្នាក់ពាក្យរបស់វាជា verb ដែរអញ្ចឹងកាលណា verb ពីរបញ្ចូលគ្នាមានន័យថាបន្ទាប់ពី consider គឺយើងប្រើ verb ing ឬក៏ gerund selling គឺជា gerund ហើយអានេះ we are considering ហ្នឹងគឺដោយសារគេប្រើក្នុងប្រយោគ present continuous tense សកម្មភាពរបស់វាគេកំពុងនិយាយពីព្រឹត្តិការណ៍ឬក៏ស្ថានភាពនៃសកម្មភាពនោះវាកំពុងតែកើតឡើងណាអញ្ចឹងពួកយើងកំពុងពិចារណាលក់ផ្ទះបាទបន្ទាប់មកទៀតបងប្អូនបាទបន្ទាប់មកទៀតគឺពាក្យ delay ណាបងប្អូនពាក្យ delay ហ្នឹងប្រែថាពជាពេលឬក៏លើកពេលណាពជាពេលឬក៏លើកពេលបាទឧទាហរណ៍ថា he delayed telling her the news he delayed telling her the news គាត់ហ្នឹងគឺ delay បងប្អូនដាក់អក្សរពណ៌លឿងនេះផងខ្ញុំដាក់អស់ណាអញ្ចឹង he delayed telling her the news គាត់ហ្នឹងពជាពេលណាពជាពេលប្រាប់ព័ត៌មានទៅកាន់នាងដោយសារខ្លាចនាងនឹងស្ដាប់ព័ត៌មានទៅវា shock ខ្លាំងវារន្ធត់ខ្លាំងណាអញ្ចឹង he delayed telling her news គាត់ហ្នឹងពជាពេលប្រាប់ព័ត៌មានទៅកាន់នាងបាទអូខេបន្ទាប់មកទៀត discuss ណាបងប្អូន discuss ហ្នឹងយើងប្រែថាពិភាក្សាណា discuss ពិភាក្សាបាទឧទាហរណ៍ថា they discussed opening a new business ណា they discussed opening a new business ពួកគេហ្នឹងគឺបានពិភាក្សាបើកនៅអាជីវកម្មណា opening a new business អញ្ចឹងបងប្អូនឃើញពាក្យ discuss ណាបងប្អូន discuss ហ្នឹងគឺគេឲ្យឈ្មោះថា gerund អញ្ចឹងកាលណា verb ប្រើបន្ទាប់អំពី discuss គឺប្រើ verb ing ណា they discuss opening a new business ពួកគេពិភាក្សារឿងបើក new business ហ្នឹងគឺអាជីវកម្មបាទអូខេ clear បន្ទាប់មកទៀតបងប្អូន clear បន្ទាប់មកទៀតគឺពាក្យ deny ណាបងប្អូន deny
deny យើងប្រែថាមិនឬក៏បដិសេធណាមិនឲ្យធ្វើអីមួយបដិសេធមិនឲ្យធ្វើអីមួយប្រើពាក្យ deny ពាក្យហ្នឹងអត់អាន deny បងប្អូនអាន deny ណាបងប្អូនបាទឧទាហរណ៍ថា she denied stealing the diamond ring ណា she denied stealing the diamond ring បាទនាងបដិសេធណាបដិសេធថាអត់បានលួចនៅចិញ្ចៀនពេជ្រនឹងទេបងប្អូនបាទណាគាត់បដិសេធចាំបងប្អូនឃើញពាក្យ deny deny ដោយសារនេះប្រើក្នុង past tense គឺ change y to ied ណាបងប្អូនបាទអញ្ចឹង she denied stealing the diamond ring នាងបដិសេធថាជានឹងគ្នាអត់បានលួចទេណាគ្នាបដិសេធមានភ័ស្តុតាងអីទៅបើកកាមេរ៉ាសុវត្ថិភាពមើលទៅអូខេបន្ទាប់មកទៀតគឺពាក្យថាបាទពាក្យថា enjoy ណាបងប្អូន enjoy យើងប្រែថារីករាយសប្បាយណា enjoy ឧទាហរណ៍ថា do you enjoy staying in Battambang do you enjoy staying in Battambang មិនដែរពេញចិត្តរស់នៅខេត្តបាត់ដំបងឯងបងប្អូនកន្លែងដែលសម្បូរទៅដោយអ្នកចេះដឹងច្រើនសម្បូរទៅដោយនៅរីខ្ជូតអីចឹងបងប្អូនបាទអញ្ចឹង do you enjoy staying in Battambang តើអ្នកឯងពេញចិត្តទេឬក៏រីករាយទេនៅពេញចិត្តនឹងនៅខេត្តបាត់ដំបងឯងចឹងបងប្អូនឃើញពាក្យ enjoy enjoy ហ្នឹងគឺជាថ្នាក់ពាក្យរបស់វាជា verb ហើយ staying ហ្នឹងគឺថ្នាក់ពាក្យរបស់វាជាចរន្តអញ្ចឹងកាលណា verb ដែលប្រើបន្ទាប់អំពី enjoy ហ្នឹងគឺយើងប្រើ verb ing ណា enjoy staying បាទអូខេបន្ទាប់មកទៀតបងប្អូនបាទបន្ទាប់មកទៀតគឺពាក្យ can't bear ណា can't bear ហ្នឹងគឺប្រែថាមិនអាចទ្រាំនឹងណា can't bear មិនអាចទ្រាំនឹងឧទាហរណ៍ថា I can't bear seeing you mistreated ណា I can't bear seeing you mistreated ខ្ញុំអត់អាចទ្រាំឃើញណាទ្រាំឃើញនឹងគេធ្វើបាបឯងបានទេណា I can't bear seeing you mistreated ខ្ញុំអត់អាចទ្រាំណាទ្រាំនឹងទ្រាំឃើញគេធ្វើបាបអ្នកឯងបានទេអញ្ចឹង can't bear គឺគេឲ្យឈ្មោះតែប្រភេទនៃពាក្យមួយដែលត្រូវប្រើចរន្ត seeing ហ្នឹងគឺមកពាក្យ see ណាដោយសារវាប្រើ can't bear អញ្ចឹងគឺប្រើ verb ing ណា I can't bear seeing you mistreated ខ្ញុំមិនអាចទ្រាំនឹងគេឃើញអ្នកគេធ្វើបាបអ្នកឯងបានទេបាទ clear បន្ទាប់មកទៀតបងប្អូនបាទបន្ទាប់មកទៀតគឺពាក្យ continue បងប្អូនចាណាពាក្យ continue ប្រែថាបន្ត continue នេះវាមានទម្រង់ពីរណាវាមានទម្រង់ប្រើជាមួយ to infinitive ក៏បានប្រើជាមួយនឹង verb ចរន្តក៏បានដែរប៉ុន្តែដោយសារមេរៀននេះជា verb ចរន្តចឹងខ្ញុំដាក់ជាមួយនឹង verb ចរន្តទៅណា we are continuing searching for the lost child ណា we continuing searching for the lost child ពួកយើងនឹងគឺកំពុងតែបន្តស្វែងរកណា we are continuing ណាពួកយើងកំពុងតែបន្តស្វែងរកក្មេងដែលបាត់ខ្លួនហ្នឹងណា we are continuing searching for the lost child ក្មេងដែលបាត់ណាបាត់ខ្លួនយើងប្រើពាក្យ miss ក៏បានដែរ miss child ក្មេងដែលបាត់ខ្លួនក៏បានដែរបងប្អូនបាទចឹងបងប្អូនឃើញពាក្យ continue បន្ទាប់មក search ហ្នឹងគឺត្រូវ verb ing ហ្មង continue searching ហ្មងដោយសារប្រយោគនេះ we are continuing ប្រយោគ continuous tense ណាប្រយោគ present simple continuous បាទអូខេបន្ទាប់មកទៀតបងប្អូនបន្ទាប់មកទៀតគឺពាក្យ can't have ប្រែថាជៀសវាងឬក៏មិនអាចទប់ទល់បានបាទ I can't have loving you ខ្ញុំមិនអាចទប់ថាមិនស្រឡាញ់អ្នកឯងបានទេត្រូវតែស្រឡាញ់ហ្មង cute យ៉ាងហ្នឹងណាបងប្អូនបាទ I can't have loving you ខ្ញុំមិនអាចហាមខ្លួនឯងមិនឲ្យស្រឡាញ់អ្នកឯងបានទេត្រូវតែស្រឡាញ់ហ្មងណាចាំបងប្អូនឃើញពាក្យ can't have បន្ទាប់មកគឺ plus verb ing នេះបាទអូខេបន្ទាប់មកទៀតគឺពាក្យ keep ហ្នឹងប្រែថារក្សាទុកអីមួយណាបងប្អូនបាទ he keeps trying to get rid of me ណា he keeps trying to get rid of me ណា he keeps trying to get rid of me គាត់ហ្នឹងគឺព្យាយាមយើងប្រែថារក្សាឬក៏ព្យាយាមហ្មងបងប្អូនបាទគាត់ហ្នឹងព្យាយាមកំចាត់ខ្ញុំ to get rid of ប្រែថាកំចាត់ណា he keep trying to get rid of me គាត់ហ្នឹងគឺព្យាយាមឬក៏គាត់បន្តគាត់រក្សានៅការកំចាត់ខ្ញុំចោលណា to get rid of me បាទអូខេដូច្នេះ clear ក្នុងភាសាអង់គ្លេសដែលពាក់ព័ន្ធជាមួយនឹង English Gerund មានប្រមាណប៉ុណ្ណឹងហើយសង្ឃឹមថាបានជាប្រយោជន៍សម្រាប់បងប្អូនអ្នករៀននៅភាសាអង់គ្លេសបាទបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាទ